ថាសងជុលលេងខ្លីៗបាទសងជុលឲ្យគឹមឆាយាជឹមឆាយាកាត់ឆ្វេងទៅជុលបាត់ហើយបាទចូលឡាជុលបាទត្រឹមតែ3នាទីដំបូងប៉ុណ្ណោះបាទគឺបោកខ្សែការពារបាទកំពស់ខ្ពស់របស់វិសាខាផ្ដាលគឺនីកូឡូវបាទសុកភេងចូលគ្រាប់ទី2កៅសុកភេងរកបានគ្រាប់ទី2សម្រាប់ការប្រកួតនេះបាទលេខបានគឹមឆាយាគឹមឆាយាគឹមឆាយានេះបាទម៉ាត់ណូរ៉ូទីនម៉ាត់ណូរ៉ូទីនបំផ្លាញចូលកដាលមួយទៀតតាន់មួយជើងចូលបានហើយហេតត្រីកបានទៅលើកៅសុកភេងគឺជាបាក់បោះកាត់យ៉ាងល្អបាទដើម្បីមីងសហការគ្នាជាមួយនឹងគឹមឆាមានការនិយាយតិចតួចនៅខាងក្នុងទីលានហើយក៏បានបាល់កាត់លឿងបានទៅខាងសានកំហេញកាមើលពីចង្អាយទៅតម្លាក់មុខសានកំហេញហើយដើររៀងឆ្ងាយអញ្ចឹងទៅគឺដឹងថាកាត់លឿងសានកំហេញហើយពួកឲ្យចង្អុលមកសានកំហេញកៅសុកភេងតោះទៅខាងណាម្ដងនេះបាក់ខាងស្ដាំម្ដងមិនមានចូលខាងឆ្វេងក៏ចូលឥឡូវនេះខាងស្ដាំក៏ចូលសំណៃសោម៉ាសគីបោះទៅឲ្យបាទអាណាចេះសុកជុលសុកជុលបោះកាត់ទៅឲ្យអុកសវានអុកសវានបោះកាត់ចូលក្នុងឯអេនជេឡូមួយគ្រាប់ទៀតហើយមុនចាប់តង់ទី1អេវិនជេឡូគឺរកគ្រាប់ទី5ឲ្យវិសាខាបន្ទាប់ពីគ្រាប់ទី4របស់កៅសុកភេងអេវិនជេឡូសង្កាប់ការប្រកួតនេះសុកជុលតាត់ពីយ៉ាងម៉េចមែនខ្ញុំថាឲ្យថាទេកៅសុកភេងថែមគ្រាប់ទី6ឲ្យវិសាខាកៅសុកភេងរកបាន5គ្រាប់ហើយកៅសុកភេងរកបាន5គ្រាប់សង្ស័យថា double hat trick បើមិន double hat trick ទេក៏អាចលើសពី double hat trick អាចទៅ7ឡាក៏ម្នាក់ម្នាក់ពិភពលោកក៏ដូចគ្នាដែរនឹងអូយមួយក្បាលទៀតហើយនីកូឡាតបបានកៅសុកភេងដល់បាល់ហេតត្រីកអត់ទេដល់បាល់ហេតត្រីហេតត្រីក2ដងបានទៅលើកៅសុកភេងនាទីទី6វិសាខាឆក់បានទៅមួយទៀតហើយសុកជុលពេលនឹងទីមួយគ្រាប់ទៀតដោយសារតែពាំងអត់ត្រូវបាល់ពាំងអត់ត្រូវបាល់ទៅពាំងត្រូវបាទលើកទី2តាមណាអ្នកនរអស់គ្នា11ម៉ែត្រលើកទី2សុកភេងទៅជ្រុងដដែលទៅខាងស្ដាំដៃដដែលខាងស្ដាំដៃដដែលសុកភេងធីមភ្យត្រាធីមភ្យត្រាបាទមួយជើងអត់អីតែចូលបាត់ហើយសឹងផាណាដែលទៅទៅដូចូលរកគ្រាប់ទី11ឲ្យវិសាខាដែលជាក្រុមម្ចាស់ផ្ទះឆោខាងឆ្វេងទៀងទីនេះក៏គិតថាបឆោតមែនដែរសុកជួយជាអ្នកតចូលមែនគ្រាប់ទី12នាទីទី80ទេអូបំផ្លោងអត់ទេបំផ្លោងអត់ទេបំផ្លោងអត់បំផ្លោងហើយតិចមួយគ្រាប់ទៀតទៅមួយគ្រាប់ទៀតមែនមួយគ្រាប់ទៀតមែន13គ្រាប់ជ្រុងនៅខាងស្ដាំអបោះកាត់ទៅតាចូលមួយទៀតហើយអ្នកណាគេសុកសុវណ្ណសុកសុវណ្ណខ្សែការពារ